准备完毕，请指示。 លោកស៊ីជីងភីងប្រធានទេពបដៃចិនបានចុះហត្ថលេខាលើប័ណ្ណបញ្ជាប្រ მო ផ្ដុំសម្រាប់ការបណ្ដោះបណ្ដាលកងកម្លាំងប្រដាប់អាវុធកាលពីថ្ងៃច័ន្ទដែលជាប័ណ្ណបញ្ជាដំបងរបស់គណៈកម្មាធិការយោធាកណ្ដាលដែលហៅកាត់ថា CMC ក្នុងឆ្នាំ2021លោកស៊ីជីងភីងបានសង្កត់ធ្ងន់លើការពង្រឹងនិងការបណ្ដោះបណ្ដាលយោធាក្នុងលក្ខខណ្ឌប្រយុទ្ធពិតប្រកបនឹងសមត្ថភាពនៅក្នុងការឈ្នះយោងតាមប័ណ្ណបញ្ជានេះអង្គភាពទាំងអស់នៃកងរំដោះប្រជាជនចិនដែលហៅកាត់ថា PLA បានចូលរួមវគ្គបណ្ដោះបណ្ដាលនៅក្នុង លក្ខខណ្ឌប្រយុទ្ធពិតប្រាកដនេះហើយបញ្ជាការដ្ឋានយោធាទី B បានចាប់ផ្តើមវិបណ្ណដំដងដំបូងឆ្នាំថ្មីរបស់ពួកគេដោយបដោតលើប្រធានបទសំខាន់ៗនឹងលំបាកខណៈពេលដែលកម្លាំងប្រដាប់អាវុធនៅខេត្តសានតុងនិងខេត្តអានហ៊ួយភិកខាងកើតនៃប្រទេសចិនក៏បានប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីធ្វើឲ្យប្រសាឡើងលើការបណ្ដំដំដងនៅក្នុងលក្ខខណ្ឌប្រយុទ្ធពិតប្រាកដដើម្បីត្រៀមខ្លួននឹងក្នុងការប្រយុទ្ធនឹងក្នុងអំឡុងពេលនៃការបណ្ដំដំដងដំបូងនៃឆ្នាំថ្មីសម្រាប់បញ្ជាការដ្ឋានភិកខាងជើង กองตอบជើងទឹកនាវាថ្មី3គ្រឿងបានចូលរួមនៅក្នុងការធ្វើកាត់តាមសੰមយុទ្ធរយៈពេល4ថ្ងៃដោយกองតอบជើងទឹកបានធ្វើសੰមយុទ្ធដើម្បីបង្កើនសមត្ថភាពក្នុងការឆ្លើយតបបន្ទាន់រួមមានការ ريب ចំសមត្ថភាពបញ្ជារបស់មេបញ្ជាការនិងសមត្ថភាពចូលរួមសហការរបស់ទីហានជីដំ តឹមតឹមនឹងនេះកងទ័ពអាកាសនៃបញ្ជាការដ្ឋានកម្ដាលដែលហៅកាត់ថា PLA បានចាប់ផ្ដើមការធ្វើខាត់ប្រយុទ្ធពិតប្រាកដរបស់ពួកគេសម្រាប់ឆ្នាំថ្មីដោយបដោតលើបេសកកម្មដែលមានការប្រកួតប្រជែងលោកលីសាវហ៊ូប្រធានក្រុមកងទ័ពអាកាសនៃបញ្ជាការដ្ឋានកម្ដាលបាននិយាយថាយើងនឹងរៀបសាការណែនាំរបស់លោកប្រធានាធិបតីស៊ីក្នុងគំនិតនៃការប្រកាន់ខ្ជាប់ក្នុងការធ្វើខាត់ក្នុងលក្ខខណ្ឌប្រយុទ្ធពិតប្រាកដហើយយើងនឹងទីន្យោគសក្តានុពលនៅក្នុងគ្រឿងបាក់រខាររបស់យើងឱ្យខ្លាំងបំផុតនិងធ្វើឱ្យកាន់តែ បាននៅបច្ច័យគទេសនៃការកម្ចាត់សត្រូវឲ្យអស់ពីសមត្ថភាពនៅក្នុងសមយុទ្ធជាក់ស្ដែងអង្គភាពបាញ់សាក់លបងមីស៊ីលជាច្រើននៅក្រោមកងកម្លាំងរកកើត PLA បានអនុវត្តការបដិវត្តន៍ម្លដែលនៅក្នុងវិស័យអនុវត្តផ្សេងផ្សេងគ្នាដោយព្យាយាមធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពយុទ្ធសាស្ត្ររបស់ពួកគេស្របតាមស្តង់ដារប្រតិបត្តិការ